ដោយសេចក្តីនឹករលឹកជាពុនពេកក្រុមព្រះសូរិយាសូមបង្ហាញឯកសារស្រាវជ្រាវដ៏ពិសេសមួយនៅចម្រៀងមួយបទដកស្រង់ចេញពីរលកដើមដែលក្រុមព្រះសូរិយាបានរកឃើញបទនោះមានចំណងជើងថាកសិករជាបេះដូងជាតិបទនេះជាបទដ៏កម្រដែលបាននិពន្ធនៅក្នុងសម័យសង្គមរាស្ត្រនិយមច្រៀងដោយលោកឈិងហូននិងក្រុមយុវ័ននៃសង្គមរាស្ត្រនិយមវីរៈវរនីសូមនាំអារម្មណ៍អស់លោកលោកស្រីនាងកញ្ញារីករាយនៅចម្រៀងដ៏កម្រមួយបទនេះដូចតទៅភ្លៀងធ្លាក់ជោកជាំហើយបងប្អូនអើយទៅគួរស្អែភ្លៀងធ្លាក់ជោកជាំហើយបងប្អូនអើយទៅគួរស្អែខ្ញុំមើលតន់ដើមខែកុំដំអែដំអងបទនេះជាបទដ៏កម្រដែលបាននិពន្ធនៅក្នុងសម័យសង្គមរាស្ត្រនិយមច្រៀងដោយលោកឈិងហូននិងក្រុមយុវ័ននៃសង្គមរាស្ត្រនិយមចាំក្រៅយ៉ាងណាលើចៃ
ដោយសារតែយើងបានជាតិខ្មែរកសិកម្មកសិកម្មជាកម្លាំងជាតិកសិកម្មពេញតែសុខស្វ័យកសិកម្មសម្ពាធបង្កើតនៃអង្គសង្កេតខាងទៅសែយោផៃសេយោផៃទេចិនចិនជាតិខ្មែរMm-hmm.